បាទតោះឥឡូវយើងចូលទៅមេរៀនតយើងពីមុនហ្នឹងហើយអញ្ចឹងមេរៀនមុនខ្ញុំបានធ្វើរួចហើយពីរបៀបនៃការចោះឈ្មោះនៃការអីចឹងហ្នឹងហើយអញ្ចឹងដោយសារតែវីដេអូមុនដោយសារអីវាអត់សូវច្បាស់មកពីកម្មវិធី Alibaba ពេលយើងធ្វើការបង្រៀនទៅវាអត់ឲ្យថតពីកន្លែងលីកូដឡើយអីចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំក៏បានយកមេរៀនហ្នឹងធ្វើនៅលើកុំព្យូទ័រអញ្ចឹងនៅលើកុំព្យូទ័រវាអត់សូវច្បាស់ដូចទូរស័ព្ទឯងហ្នឹងណាហ្នឹងហើយអញ្ចឹងអធិស្ឋានផងជាមួយនឹងសំឡេងរំខានអីចឹងចឹងទៅបាទចឹងឥឡូវយើងចូលមេរៀនតយើងជាមួយនឹងការឆាតជាមួយអ្នកលក់ដើម្បីទិញអីវ៉ាន់ហ្នឹងហើយអូខេតោះឥឡូវយើងចូលតលីបាបាយើងទៅហ្នឹងហើយមើលឧទាហរណ៍ឆាតជាមួយខ្ញុំទាំងអស់គ្នាណាអូខេចឹងដើម្បីយើងទិញបានណាហ្នឹងហើយយើងត្រូវចេះឆាតជាមួយអ្នកលក់ណាហ្នឹងហើយយើងឆាតសួរទៅថៃវ៉ាន់ហ្នឹងមិនអីវ៉ាន់ហ្នឹងមិនអីចឹងទៅហ្នឹងហើយអញ្ចឹងយើងត្រូវសរសេរជាភាសាអង់គ្លេសចឹងណាហ្នឹងហើយអញ្ចឹងបើសិនតែយើងអត់សូវចេះភាសាអង់គ្លេសយើងអាចសរសេរខ្មែរនៅក្នុងកម្មវិធី Translate ហើយយកទៅ copy ផាសឲ្យគាត់ទៅក៏បានដែរចឹងណាពេលគាត់ផ្ញើអង់គ្លេសវិញយើង copy ផាសអង់គ្លេសពីគាត់មកដាក់វិញទៅអូខេហ្នឹងហើយចឹងឥឡូវចូលទៅមើលសារដែលខ្ញុំបានព្យាយាមទិញជាមួយអ្នកលក់ចឹងណាហ្នឹងហើយអញ្ចឹងដោយសារកុំព្យូទ័រខ្ញុំចង់ធ្វើជាវីដេអូបងប្រាក់ដែរតែដោយសារតែខ្ញុំអត់មានអីត្រូវទិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏អត់បានធ្វើវីដេអូបងប្រាក់ដែរបានតែត្រឹមតែបញ្យល់ទៅបងប្អូនអាចព្យាយាមឬក៏អាចសាកល្បងខ្លួនឯងទៅហ្នឹងហើយហើយឬក៏មានចម្ងល់អីអាចសួរបានអាចឆាតចូលមក Telegram ខ្ញុំបានខ្ញុំដាក់ link នៅលើនៅក្រោម description អញ្ចឹងណាហ្នឹងហើយអូខេតើឡើងចូលទៅមើលឆាតទាំងអស់គ្នាមួយខ្ញុំដើម្បីធ្វើការឆាតជាមួយអ្នកលក់បានណាហ្នឹងហើយអូខេអញ្ចឹងដើម្បីធ្វើការឆាតបានពីតំណែងណាមួយដែលយើងចង់បានណាយើងហូតតំណែងមួយសិនអូខេយើងហូតតំណែងមួយសិនឧទាហរណ៍ថាឥឡូវឧទាហរណ៍ថាខ្ញុំចង់បានវ៉ែនតានេះណាហ្នឹងឯងវ៉ែនតានេះអូខេអញ្ចឹងខ្ញុំចុចលើរូបហ្នឹងមកអូខេបន្ទាប់ពីយើងចុចលើរូបហ្នឹងហើយដើម្បីយើងឆាតជាមួយអ្នកលក់នេះយើងចុចកន្លែងឆាតណាវនេះណាអូខេយើងឆាតណាវមកតែនេះខ្ញុំអត់ឆាតទេដោយសារអីខ្ញុំអត់ចង់រំខានគេទេខ្ញុំអត់បានធ្វើការទិញអាហ្នឹងទេតែនេះខ្ញុំធ្វើណាធ្វើរបៀបឧទាហរណ៍ដើម្បីឆាតទៅអ្នកលក់ថាយើងចង់បានរបស់ហ្នឹងយើងចាប់អារម្មណ៍របស់ហ្នឹងអញ្ចឹងណាអូខេតោះឥឡូវហ្នឹងហើយអញ្ចឹងឲ្យពេលយើងចុចឆាតទៅគឺអា message ហ្នឹងគឺវាលោតចេញរូបដែលកន្លែងយើងចុចហ្នឹងឲ្យទៅគាត់ហើយអញ្ចឹងយើងដាក់ទៅអូខេអញ្ចឹងពេលយើងចុចទៅក៏គាត់សួរមកយើងវិញចេះចុះទៅក៏យើងប្រាប់ទៅអូខេអូខេអញ្ចឹងដើម្បីយើងទិញវ៉ាន់រាយបានយើងត្រូវប្រើពាក្យ sample ណាហ្នឹងហើយអញ្ចឹងយើងត្រូវសួរគាត់ទៅថាតំណែងនេះឯងលក់ sample អត់អញ្ចឹងណាហ្នឹងហើយឬក៏យើងអាចឆាតសួរទៅគេទៅហ្នឹងហើយអញ្ចឹងបើសិនជាគេលក់ចាំយើងនិយាយពីគុណភាពឬក៏និយាយពីតម្លៃចរចាគ្នាអញ្ចឹងទៅហ្នឹងហើយគេលក់ប្រមាណក្នុងតម្លៃរាយតម្លៃអីអញ្ចឹងណាអូខេអញ្ចឹងសំខាន់បំផុតគឺយើងត្រូវប្រើពាក្យថា sample ណាអូខេបើសិនជាយើងចង់បានតំណែងយកមកសាកមកតេសិនណាអញ្ចឹងយើងទិញដំបូងយើងមិនអាចទិញតំណែងរាប់រយដុល្លារយកមកនេះសិនទេដោយសារតែយើងចង់ដឹងពីផលិតផលអញ្ចឹងទៅអូខេអញ្ចឹងនេះអញ្ចឹងមកមើលសារខ្ញុំនៅឆាតមួយគាត់ណាហ្នឹងហើយអូខេអញ្ចឹងខ្ញុំដាក់នេះខ្ញុំដាក់ថា I need one piece អញ្ចឹងខ្ញុំដាក់ថាខ្ញុំត្រូវការមួយអូខេតម្លៃប្រមាណអញ្ចឹងក៏គាត់ឆ្លើយតបមកយើងវិញគាត់ថាមួយតម្លៃ10ដុល្លារ80អីយ៉ាងទៅហ្នឹងហើយ do you have គាត់សួរយើងវិញណាហ្នឹងហើយគាត់សួរថា do you have any shipping agent in China ចោតសួរថាអ្នកឯងមានក្រុមហ៊ុនដឹកជញ្ជូនឬក៏សេវាកម្មដឹកជញ្ជូននៅចិនអត់ទៅយើងប្រាប់ទៅវិញទៅអូខេចឹងខ្ញុំដាក់ទៅវិញថាខ្ញុំមានណាអូខេចឹងបន្តមកទៀតគាត់ឆ្លើយថាល្អអូខេហ្នឹងហើយអញ្ចឹងហើយក៏យើងសួរទៅយើងថាតម្លៃដឹកជញ្ជូនពីឃ្លាំងគាត់ទៅឃ្លាំងយើងហ្នឹងអស់ប្រមាណពេលយើងទិញអីវ៉ាន់មួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏គាត់ប្រាប់ទៅគាត់ថាអឹងបើសិនជាអីវ៉ាន់នឹងនៅចិត្តហាងគាត់គឺគាត់ដាក់ឲ្យហ្វ្រីយើងគាត់ចូលលុយឯងអញ្ចឹងណាអូខេបន្ទាប់ពីយើងនិយាយចរចាគ្នាដឹងពីផលិតផលនឹងមិនអីមិនហើយយើងធ្វើការបង់ប្រាក់ណាយើងធ្វើការបង់ប្រាក់ប៉ុន្តែយើងហាមបង់លុយតាមធនាគារផ្ទាល់ខ្លួនរបស់អ្នកលក់និយាយទៅសំខាន់គឺបងតាមអាលីបាបាយើងត្រូវឲ្យគាត់បំពេញហ្វមណានឹងឲ្យគាត់បំពេញហ្វមមួយមកថា I want to pay with Alibaba អញ្ចឹងទៅនឹងឲ្យអញ្ចឹងបន្ទាប់មកទៀតក៏គាត់
គាត់ធ្វើ payment ពីឲ្យយើងហីហ្នឹងហើយប៉ុន្តែយើងត្រូវឲ្យ address នេះទៅគាត់ហ្នឹងនេះ address នេះបានមកពីណា address នេះបានមកពី VTS ណាហ្នឹងហើយអញ្ចឹងយើងត្រូវផ្ញើ address នេះឲ្យគាត់ហើយបានគាត់ទៅបំពេញ form បង់លុយឲ្យយើងអញ្ចឹងណាអញ្ចឹង form បង់លុយហ្នឹងវាមានភ្ជាប់ជាមួយនឹង address នឹងស្រាច់ឲ្យយើងអញ្ចឹងណាហ្នឹងហើយបន្តមកទៀតបន្តពីយើងជាប់ form ជាប់អីរួចហើយហ្នឹងហើយគាត់ចេញ form ឲ្យយើងហ្នឹងអញ្ចឹងយើងដាក់ address អត់អីគាត់ទេគាត់ចេញ form ឲ្យយើងហីហ្នឹងហើយនេះអញ្ចឹងអានេះបើយើងអត់ទាន់បង់លុយវាត្រូវដាក់កន្លែងនេះកន្លែងនេះវាដាក់ថា make payment តែនេះខ្ញុំបង់លុយហើយហីហ្នឹងហើយវាដាក់ថា order complete អូខេអញ្ចឹងកន្លែងនេះវាដាក់ថា make payment ណាបើសិនជាយើងអត់ទាន់បង់លុយអូខេហើយបន្តមកទៀតពេលគាត់វិច្ចខ្ចប់វិច្ចអីហើយយើងត្រូវផ្ដែផ្ដាំគាត់ថាអ្នកឯងត្រូវសរសេរលេខ ID នៅលើកេសនឹងផងដើម្បីឲ្យងាយស្រួលពេលក្រុមហ៊ុនដឹកជូនមកដល់គឺគេ call ហៅយើងអញ្ចឹងទៅហ្នឹងហើយនេះយើងដាក់មកនេះយើងដាក់ please make sure you write on the pack លេខ ID យើងណាហ្នឹងហើយលេខ ID ដែលយើងបានពី VTS ណាក្រុមហ៊ុន VTS អូខេអញ្ចឹងក្រុមហ៊ុន VTS ខ្ញុំមានវីដេអូអាចចូលទៅមើលបានណារបៀបចុះឈ្មោះរបៀបចូលលេខកូដយកអីអញ្ចឹងទៅហ្នឹងហើយហើយបន្តមកទៀតនេះក៏ខ្ញុំពេលគាត់ផ្ញើខ្ញុំនៅក្រៅខ្ញុំថាពេលខ្ញុំទៅដល់ផ្ទះចាំខ្ញុំបងលុយឲ្យគាត់អូខេបន្តមកទៀតយើងបងលុយបងអីហើយពេលអេវ៉ាន់មុននឹងគាត់ផ្ញើមកដល់នេះគាត់ផ្ញើមុននឹងគាត់ផ្ញើចេញមកឃ្លាំងយើងនេះចឹងណានេះគាត់ទៅសេគាត់ថតរូបនឹងហើយគាត់ឲ្យយើងមើលសិនហ្នឹងហើយគាត់ឲ្យយើងមើលថាត្រូវអត់បើអត់ត្រូវគាត់កែអីចឹងទៅអូខេបន្តមកទៀតអានេះកេសអេវ៉ាន់យើងហ្នឹងហើយបន្តមកទៀតអានេះលេខ tracking number ហ្នឹងយកដើម្បីអីយកដើម្បីពេលអេវ៉ាន់យើងអ្នកលក់ខ្លះក៏អត់បានទៅសេលេខកូដលើហ្នឹងណាហ្នឹងហើយអញ្ចឹងពេលអេវ៉ាន់យើងចូលឃ្លាំងគឺយើងឆែកអត់ឃើញទេតម្រូវឲ្យយើងវាយអា tracking number ហ្នឹងចូលកន្លែងកម្មវិធីយើងដើម្បីឆែកឃើញអញ្ចឹងវាមានវាពិបាកដល់សារយើងពិបាកតាមដានអញ្ចឹងសំខាន់បំផុតគឺឲ្យគាត់ទៅសេលេខ ID លើហ្នឹងទៅណាអូខេចឹងអស់ហើយមានតែប៉ុណ្្នឹងឯងហ្នឹងឯងអញ្ចឹងដំណាក់កាលទី1យើងត្រូវប្រើពាក្យ sample ដើម្បីទិញតំណែងរាយយកមកណាហ្នឹងឯងបន្ទាប់មកទៀតយើងចរចាតម្លៃចរចាអីគ្នារួចហើយយើងត្រូវផ្ញើ address យើងដែលបានមកពី VTS ហ្នឹងផ្ញើឲ្យគាត់បន្ទាប់ពីផ្ញើឲ្យគាត់ហើយយើងត្រូវឲ្យគាត់ហ្នឹងឲ្យអ្នកលក់ហ្នឹងបំពេញ form បង់លុយជាមួយនឹង Alibaba ហាមដាច់ខាតបង់លុយក្រៅឬក៏បងលុយធនាគារផ្ទាល់ខ្លួនរបស់អ្នកលក់ហាមដាច់ខាតណាហ្នឹងឯងសំខាន់គឺបង់លុយតាម Alibaba ហ្នឹងឯងហ្នឹងហើយអញ្ចឹងពេលយើងបញ្ជាទិញកំងទិញគឺវាលោតចូលកន្លែងនេះកន្លែងរូបមនុស្សយើងណាយើងជួយកន្លែងរូបមនុស្សនេះមកហ្នឹងហើយអញ្ចឹងវាលោតចូលកន្លែងនេះ manage order នេះយើងចូលមកមើលកន្លែង manage order នេះមកអូខេអញ្ចឹងឲ្យវ៉ាន់ប្រមាណដែលយើងទិញគឺវាលោតនៅក្នុងនឹងទាំងអស់ណាគឺវាលោតនៅក្នុងនឹងទាំងអស់នេះឲ្យវ៉ាន់ដែលយើងទិញប្រមាណគឺវាលោតនៅក្នុងនឹងទាំងអស់ហ្នឹងហើយអាវ៉ាន់ដែលយើងមិនទាន់បងលុយក៏វាលោតនឹងដែរអាវ៉ាន់ដែលយើងបងលុយហើយក៏វាលោតនឹងដែរអូខេអញ្ចឹងយើងចុចមើលមកហ្នឹងហើយយើងចុចមើលមកឧទាហរណ៍ថាយើងបងលុយហើយយើងចុចលើអាវ៉ាន់ហ្នឹងមកហ្នឹងហើយអញ្ចឹងវាមានដំណាក់កាលប្រហែល5ដំណាក់កាលអញ្ចឹងទី1គឺតាក់ទងជាមួយអ្នកលក់ទី2គឺ payment បងលុយទៅអ្នកលក់បន្ទាប់មកទី3គឺអ្នកលក់ផ្ញើហ្នឹងហើយផ្ញើណាផ្ញើចេញទៅឃ្លាំងយើងអានេះណាហ្នឹងហើយផ្ញើចេញទៅឃ្លាំងយើងហើយបន្ទាប់មកទៀតអានេះ review នេះអេវ៉ាន់ចាំអេវ៉ាន់មកដល់យើងចាំយក review អញ្ចឹងណាហ្នឹងហើយអញ្ចឹងនេះអញ្ចឹងឃើញទេអញ្ចឹងពេលយើងយក address ហ្នឹងផ្ញើឲ្យគាត់គឺគាត់ភ្ជាប់មកនេះមាន address មានអីនៅហ្នឹងតែគឺទម្រង់បែបបងលុយគេគឺនៅហ្នឹងទាំងអស់អញ្ចឹងនេះគឺ complete ហើយហ្នឹងហើយគឺអេវ៉ាន់ order រួចរាល់អស់ហើយហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងឯងសម្រាប់ការឆាតសម្រាប់ការតាក់ទងជាមួយអ្នកលក់អាលីបាបាយើងមិនត្រូវចុចកំងអូដឺយោឯងពេលខ្លះយើងអត់ដឹងតំណែងឯអ្នកលក់ខ្លះគាត់ខូចក៏ដាក់អីវ៉ាន់អត់ល្អឲ្យយើងអញ្ចឹងណាហ្នឹងឯងអញ្ចឹងយើងត្រូវសិក្សាជាមួយអ្នកលក់ឲ្យបានច្បាស់លាស់ចាំយើងទិញអីវ៉ាន់វាលីបាបាអូខេអញ្ចឹងមានតែប៉ុណ្្នឹងអញ្ចឹងបើសិនជាខ្ញុំមានវីដេអូការបងប្រាក់លើក្រោយទៀតខ្ញុំនឹងធ្វើឲ្យច្បាស់ងាយស្រួលយល់ដោយសារតែលើខ្ញុំអត់បានទាន់បញ្ជាទិញអីទេហ្នឹងឯងអញ្ចឹងចាំខ្ញុំពេលបញ្ជាទិញលើក្រោយខ្ញុំនឹងធ្វើវីដេអូបងប្រាក់ប្រាប់បងប្អូនទៀតហ្នឹងហើយអញ្ចឹងអរគុណច្រើន